ក្នុងវីដេអូនេះខ្ញុំនឹងដើររកទឹកជ្រោះដែលខ្ញុំអត់ស្គាល់ឈ្មោះសោះហ្មងអ្នកនរគ្នាគឺខ្ញុំដើរផ្សងព្រេងតាមភូមិតាមស្រុកអញ្ចឹងណាដើម្បីរកកន្លែងប្លែកប្លែកស្អាតស្អាតឲ្យអ្នកមើលអញ្ចឹងណាអញ្ចឹងបងប្អូនចង់ដឹងថាតើខ្ញុំទៅលេងនៅខាងណាស្រុកណាភូមិណាអញ្ចឹងបងប្អូនអាចមើលវីដេអូខ្ញុំពីដើមដល់ចប់ទាំងអស់គ្នាតមសមមិញនេះទៅ3ស្រុកណែប្រឡាក់ប៉ុណ្ណានេះខ្ញុំមកខ្ជិលលៀងយីមែនម៉ូតូខ្ញុំខ្ជិលលៀងជាងគេហ្មងដើម្បីមានកម្លាំងដើររកកន្លែងស្អាតស្អាតយើងត្រូវដាក់បាយជាមុនសិនហើយខ្ញុំឧស្សាហ៍បាយនៅខយវិទ្យាល័យសម្ដេចអើយម៉ៃគឺបាយនឹងឆ្ងាញ់អញ្ចឹងបងប្អូនអាចសាកបានដំបូងថាទៅម្នាក់ឯងឥឡូវមាន2នាក់ឯងហេ4នាក់4នាក់តែ ថ្ងៃ9ខ្ញុំផ្ដាច់ស្នេហ៍ហ្នឹងមែន ទៅជួបដៃស្នេហ៍អញ្ចឹងថ្ងៃហ្នឹងខ្ញុំដើរខាងនៅភូមិធួយគឺខ្ញុំជិះតាមបឹងកសែងឯងផ្លូវទៅក្រោយពេទ្យអាកន្លែងដេឡូបងប្អូនស្គាល់ដេឡូនៅក្រោយពេទ្យអញ្ចឹងខ្ញុំដើរតាមហ្នឹងដើម្បីទៅខាងភូមិធួយ OK បងប្អូនគ្នាឥឡូវនេះខ្ញុំបានដល់សាលាបឋមធួយ7ហើយដោយសារទឹកជោះហ្នឹងវាចិត្តនៅភូមិធួយ7ពាក្យកណ្ដាលទឹកដីស្រុកអូជុំចាំមើលសកម្មភាពតាមផ្លូវថាវាពិបាកមិនឬក៏ទេសភាពស្អាតមិនតជិះម៉ូតូសុកសុកគេហៅថា idol វត្ថាស្មោះមានអ្នកស្គាល់ទៀតឯនៅឆ្ងាយហើយអូនិយាយមែនអាមេឃនេះអត់តែចេញទៅណានឹងក៏មេឃរោបភ្លៀងឥឡូវលោភ្លៀងទៀតឯងដល់បាត់អើយខ្ញុំមានអារម្មណ៍ថាខ្ញុំមួយមេឃនេះមានកម្មមួយគ្នាមិនទេអត់តែចេញក្រៅពេលណាមេឃរោតែភ្លៀងជាមេឃនេះអត់សកម្មមួយខ្ញុំសោះនិយាយមែនតើណាឥឡូវបានមកដល់លឿនសលេទឹកជ្រោះខាងក្រោយឥឡូវនេះបានមកដល់ទឹកជ្រោះគេហៅគេទឹកជ្រោះអូក្រឡៅអេអូច្រឡៅ អូច្រឡៃ អូច្រឡៅហើយកាលមុនខ្ញុំច្រឡំហៅថាទឹកជ្រោះផ្ដាច់ស្នេហ៍ហើយខាងក្រោមនឹងខ្ពស់ណាដល់សួរបួលធ្លាក់លើអើយតែប៉ិតអានេះមកដល់ហើយណាអានេះខាងធួយពាក់កណ្ដាលទឹកដីខាងក្រោយទឹកជ្រោះហើយម៉ូតូខ្ញុំកំពុងចរចាក្មេងឃើញស្អាតពេកហ៎សុំទិញម៉ូតូនេះខ្ញុំទិញតែ200គ្នាឯងខ្ញុំលក់1000តាមពិតទឹកជ្រោះហ្នឹងកម្រមានអ្នកស្គាល់ភាគតិចអ្នកស្គាល់ពីច្រើនខ្ញុំមកដូចជា3ដង3ដងឥឡូវនេះលឺសលេងទឹកជ្រោះបាត់ហើយអត់ផ្លូវចុះក៏វេទនាដែរដល់ស្រួលបួលឥឡូវសំខាន់ឥឡូវដូចគេអត់មានចុះចូលមិនអីទេដោយសារអត់សូវមានអ្នកមកលេងអញ្ចឹងទៅគេទុកចោលនេះឃើញអត់ មកលេងតែម្នាក់ហ្នឹង 05ណា05 មាន អូយស្អាតអូយម៉ែខ្ញុំមកអូជុំលើកទី1ណារំភើបបង ហ្នឹងមែនក៏មកខ្ញុំហ្នឹង អូជុំហ៎អូជុំ នៅគេថា ចូលបាន នៅគេថាឲ្យទុំឲ្យជុំចិត្តខែហ្នឹងមែន ពីស្មាពីស្មាពីស្មាចង់វីដេអូដែលយើងរកទឹកជ្រោះគឺមានតែប៉ុណ្្នឹងឯងបងប្អូនកុំភ្លេច like កុំភ្លេច share និង follow ខ្ញុំចឹងខ្ញុំអង្គុយហាងកាហ្វេនៅណាក៏ដោយឈ្មោះហាងកាហ្វេដែលរកកាហ្វេតែ